បាទជំរាបសួរហើយនឹងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីនឹករលឹកបាទថ្ងៃនេះយើងនឹងមករៀននៅសម័យកាលThe Grade ទី1មានមួយអញ្ញត្តិណាដែលសម័យកាលហ្នឹងដោះស្រាយជាជំហានអញ្ចឹងទី1គឺសម័យកាលប្រភេទមួយជំហានអញ្ចឹងមួយជំហានម្ដងអញ្ចឹងមួយជំហានចែងចម្លើយអញ្ចឹងយើងអាចមើលសម័យកាលនេះសម័យកាល x ដក7ស្មើ13អញ្ចឹងដើម្បីដោះស្រាយសម័យកាលប្រភេទនេះខ្ញុំតែងតែលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាគឺធ្វើតាមជំហានដែលខ្ញុំបានធ្វើគឺលំហាត់ប្រភេទនេះគឺយើងធ្វើដោយវិធីបូកបំបាត់អញ្ចឹងយើងឃើញថាបើ x ដកនឹង7ឬក៏ x ដកនឹងប៉ុន្មានយើងបូកបំបាត់នឹងប៉ុណ្ណឹងអញ្ចឹងហៅថា x ដកនឹង7បើ x ដកនឹង7អញ្ចឹងយើងត្រូវបូកនឹង7ទាំងសងខាងព្រោះយើងដឹងហើយថាដោះស្រាយសម័យកាលគឺយើងរកតម្លៃនៃអញ្ញត្តិឬក៏តម្លៃនៃអថេររបស់យើងហ្នឹងណាអញ្ចឹងបើបូកនឹង7ត្រូវបូកទាំងសងខាងអញ្ចឹងគេថាត្រូវបូកនឹង7ដែរបាទកាលណាបូក7ដកនឹង7នេះអស់អញ្ចឹងយើងឃើញតម្លៃអញ្ញត្តិ x របស់យើងហើយចានេះបូកនេះឃើញ20បាទដូចនេះ x ស្មើ20ហ្នឹងឯងគឺជាឫសនៃសម័យកាលអញ្ចឹងយើងឆ្លើយមកដូចនេះបាទx ស្មើ20ជាឫសបាទនៃសម័យកាលបាទជាឫសនៃសម័យកាលយើងដាក់អញ្ចឹងមកណាដាក់ចំណងជើងសេដូចនេះឲ្យដាក់ឲ្យបានត្រឹមត្រូវអញ្ចឹងមកដូចនេះ x ស្មើ20ជាឫសនៃសម័យកាលបាទអញ្ចឹងលំហាត់ទី1គឺប៉ុណ្ណឹងហើយចំពោះលំហាត់ទី2ដែលជាលំហាត់ដោះស្រាយមួយជំហានដែរអញ្ចឹងលំហាត់ទី2របស់យើងគឺ2ណាx បូក4ណាលំហាត់ទី2របស់យើងគឺ x បូក4ស្មើនឹង12ចាស់ចំពោះលំហាត់ដែលមានទម្រង់ប្រភេទនេះគឺយើងដោះស្រាយមួយជំហានដែរហើយបើលំហាត់ប្រភេទនេះបើបូក4យើងដកនឹង4ទាំងសងខាងបើបូក5យើងដកនឹង5ទាំងសងខាងអីចឹងទៅអញ្ចឹងឧទាហរណ៍ថា x បូក4អញ្ចឹងណាចឹងយើងដក4ចេញហើយបើដក4ដកទាំងសងខាងខាងនេះក៏ដក4ដែរយើងដកបំបត្តិចឹង4ដក4នេះឃើញថាអស់ចឹងយើងឃើញចម្លើយ x ហើយណាចឹងមួយជំហានគឺចេញចម្លើយតែម្ដងចឹងនេះដក4ចេញគឺសល់8 12ដក4នោះសល់5 8ចឹងយើងឆ្លើយមកណាដូចនេះបាទx ស្មើ8ជាឫសនៃសម័យកាលឬក៏សម័យកាលមានឫស x ស្មើ8ក៏បានដែរដូចតែគ្នាទេណាជាឫសនៃសម័យកាលរបស់យើងចឹងណាហើយគូហុំចម្លើយស្អាតមកហ្នឹងជំហានលំហាត់ទី2ហើយចំពោះលំហាត់ទី3ក៏ធ្វើដូចគ្នាដែរលំហាត់ទី3ចឹងលំហាត់ទី3គឺយើងប្រើមួយជំហានគឺចេញចម្លើយដូចគ្នាបើហើយយើងមានដក7 x ស្មើ21ចឹងលំហាត់ទម្រង់ប្រភេទនេះយើងឃើញមុខ x មានមេគុណប្រមាណចែកវានឹងប៉ុណ្ណឹងចឹងណាចឹងយើងយកដក 7x ចែកជាមួយនឹងដក7ដែរអញ្ចឹងដោយសារវាជាសមភាពនៃកសោមបេក្ខនិតសម័យកាលជាសមភាពនៃកសោមបេក្ខនិតអញ្ចឹងយើងយកវាចែកនឹងដក7ទាំងសងខាងអញ្ចឹងកាលណាចែកដក7អានេះចែកនេះអស់សល់តែ x ទេចានេះបូកចែកនឹងដកចេញដក21ចែកនឹង7បាន3ហើយយើងឆ្លើយដូចនេះមកបាទដូចនេះបាទសម័យកាលមានឫសយើងឆ្លើយចឹងក៏បានដែរសម័យកាលមានឫសបាទមានឫស x ស្មើដក3បាទគូហុំចម្លើយវាមកចប់អញ្ចឹងលំហាត់ទី3យើងចប់ហើយអញ្ចឹងយើងចូលដល់លំហាត់ទី4របស់យើងដែលជាលំហាត់ដោះស្រាយមួយជំហានដែរលំហាត់ដោះស្រាយមួយជំហានគឺមានតែ4ប្រភេទហ្នឹងទេណាអញ្ចឹងយើងអាចអនុវត្តធ្វើបានឥឡូវមើលលេខ4ណាយ៉ាងម៉េចយើងមានទម្រង់ជាផលគុណឥឡូវមានទម្រង់ជាផលចែកម្ដងឧទាហរណ៍ថាលំហាត់ទី4យើងx លើ8ចាស់ឬក៏ x ចែកនៅ8ចាស់ស្មើ2អញ្ចឹងលំហាត់ប្រភេទនេះគឺយើងធ្វើវិធីគុណបំបត្តិបើ x ចែកនឹងប្រមាណយើងគុណនឹងប៉ុណ្ណឹងមានន័យថាបើខាងក្រោម x នេះមានលេខ8យើងត្រូវគុណនឹង8ទាំងសងខាងខាងនេះក៏គុណនឹង8ដែរអញ្ចឹងពេលយើងគុណ8ចែកនឹង8អស់សល់ x អូខេអានេះគុណនេះឃើញ15 16ហើយយើងឆ្លើយដូចនេះមកណា
ដូចនេះបាទ x ស្មើ16ជាឫសនៃសមីការបាទយើងឆ្លើយចឹងមកជាឫសនៃសមីការបាទរៀនសរសេរឲ្យបានគ្រប់ជ្រុងជ្រោយចឹងមកចឹងយើងសរសេរបានស្អាតហើយចឹងលំហាត់យើងមានរបៀបចឹងការបង្រៀនរបស់ខ្ញុំគឺបានបញ្ចប់ហើយចំពោះលំហាត់ដោះស្រាយប្រភេទមួយជំហានហ្នឹងជាយើងនឹងសិក្សាលំហាត់ដោះស្រាយប្រភេទ2ជំហាននៅវីដេអូក្រោយទៀតតែមុននឹងចប់សូមផ្ញើលំហាត់ឲ្យធ្វើ2 3ដើម្បីទុកអនុវត្តតហើយខ្ញុំសូមលុបខាងនេះហើយដាក់លំហាត់ថែម2 3ទៀតអញ្ចឹងលំហាត់ហ្នឹងចាត់ទុកថាធ្វើជាកិច្ចការផ្ទះរបស់យើងឥឡូវកិច្ចការផ្ទះចោះបាទដាក់កិច្ចការឲ្យបាទដោះស្រាយសមីការសាកអនុវត្តធ្វើទាំងអស់គ្នាណាពេលយើងមានពេលទំនេរយើងអនុវត្តធ្វើមកបាទដោះស្រាយសមីការអញ្ចឹងលំហាត់ទី1គឺ x បូក16ស្មើនឹង9លំហាត់ទី2គឺ x ដក15ស្មើជាមួយនឹងដក27លំហាត់ទី3គឺ11 10ណាសុំទោស 10x ស្មើនឹង40ហើយលំហាត់ទី4ណាគឺដក x លើ11ណា x លើ11ស្មើជាមួយនឹង15 16អញ្ចឹងសូមអនុវត្តធ្វើទាំងអស់គ្នាបាទអញ្ចឹងអរគុណណាចំពោះការចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទ